តែតងនឹងកូនបងចឹងមានបញ្ហាការខ្លាចទឹកលោកគ្រូគាត់លើកទឹកចិត្តផ្ដល់កម្លាំងចិត្តឲ្យអូនរហូតតែរយៈពេលតែប្រហែលថ្ងៃសោះអូនគេឈប់ខ្លាចទឹកហើយក៏គេចូលចិត្តហែលទឹកវិញហើយនឹងក៏គាត់ចូលចិត្តលោកគ្រូគាត់និយាយថាគាត់ចង់មករៀនហែលទឹកខ្លាំងហើយបងពិតសប្បាយចិត្តដែលឃើញកូនគាត់ឈប់ខ្លាចទឹកហើយគាត់អាចហែលទឹកបានបងជួវុធីជាបុគ្គលិកពេទ្យធ្វើការនៅមន្ទីរពេទ្យរយ៉ាអង្គរមូលហេតុដែលបងធ្វើការជ្រើសរើសសាលាបង្រៀនហែលទឹក SSC ដោយសារថាកូនបងគាត់មានបញ្ហាទាក់ទងនឹងការខ្លាចទឹកហើយគាត់អត់ចេះហែលទឹកហើយអញ្ចឹងទៅបងគិតថាជ្រើសរើសសាលាមួយដែលមានគុណភាពដែលអាចយកគាត់មករៀនផ្ដល់ចំណេះដឹងគាត់ហើយនឹងការពារសុវត្ថិភាពរបស់គាត់នៅពេលគាត់ហែលទឹកបងស្គាល់ក្លឹបហែលទឹក SSC តាមរយៈមិត្តភក្តិគាត់ណែនាំហើយនឹងបងបានឃើញនៅក្នុងការផ្សព្វផ្សាយតាមប្រព័ន្ធ Facebook share បងមានចំណារអារម្មណ៍ទាក់ទងនឹងពេលដែលបងយកអូនមករៀននៅសាលានេះបងសង្កេតឃើញថាលោកគ្រូម្នាក់ៗគាត់តែងតែយកចិត្តទុកដាក់និងថែទាំអូនទាក់ទងនឹងការលើកទឹកចិត្តអូនឲ្យអូនរៀននឹងការណែនាំហើយនឹងកូនបងចឹងមានបញ្ហាការខ្លាចទឹកលោកគ្រូគាត់លើកទឹកចិត្តផ្ដល់កម្លាំងចិត្តឲ្យអូនរហូតតែរយៈពេលតែប្រហែលថ្ងៃសោះអូនគេឈប់ខ្លាចទឹកហើយក៏គេចូលចិត្តហែលទឹកវិញហើយនឹងក៏គាត់ចូលចិត្តលោកគ្រូគាត់និយាយថាគាត់ចង់មករៀនហែលទឹកខ្លាំងហើយបងពិតសប្បាយចិត្តដែលឃើញកូនគាត់ឈប់ខ្លាចទឹកហើយគាត់អាចហែលទឹកបានសម្រាប់បងទីតាំងអាងទឹកអត់ឆ្ងាយទេព្រោះថាផ្ទះបងនៅជិតនឹងដែរនៅក្បាត់ក្រុងអញ្ចឹងសម្រាប់បងគឺទីតាំងអាងទឹកគឺសមល្មមអត់ឆ្ងាយទេជាចុងក្រោយបងចង់អរគុណដល់សាលាដែលបានតែងតែមានគម្រោងសម្រាប់បង្រៀនអ្នកដែលគាត់អត់ទាន់ចេះហែលទឹកហើយនឹងបង្រៀនតាក់ទងនឹងឲ្យក្មេងៗគាត់អាចចេះហែលទឹកនិងចេះជួយខ្លួនឯងបានហើយនឹងបងមានគម្រោងហើយក៏បងបានធ្វើឲ្យដែរតាក់ទងនឹងការណែនាំទៅមិត្តភ័ក្តិឲ្យគាត់មករៀនហែលទឹកសម្រាប់អ្នកដែលគាត់អត់ទាន់មានជំនាញក្នុងការហែលទឹកដើម្បីការពារខ្លួនឯងនៅពេលយើងទៅលេងទឹកនឹងបញ្ហាជាមួយទឹកច្រើន។